tumbang kanan. Tumbang kanan. Jangan tumbang kanan. بسم الله الرحمن الرحيم. السلام عليكم ورحمة الله وبركاته. الحمد لله والصلاة والسلام على رسول الله وعلى آله وصحابه ومن سار على نهجه إلى يوم الدين. أما بعد، الحمد لله تنتون تنتان إن شاء الله فأقول سبني لنا كان مؤسراي سدكا تأتوهم كروتنا كتاب الزنجي. Tuan-tuan dan tuan kerutna, kita berjanji kong tuan-tuan dan tuan-tuan yang mulia tupak tekal yuk leku di dalam masjid nanta tahu awalnya kerutna atau lain apa akidah dan Islam macam plek yang di pisah semai ke mana je nang wakpi nang yang nang to tipet ni kita berjanji dal tang tang min kiyok te'an nang kenang masjid ឬក៏ក្នុងពិធីខួបកំណើតរ៉ាស៊ូលុល្លាហ៍ sallallahu alaihi wasallam ចឹងយើងគួរពិនិត្យមើលថាតើគិតាបរិស័យជីនេះវាគ្រោះថ្នាក់ដល់កម្រិតណាជំនឿអបិយជំនឿដែលមាននៅក្នុងគិតាបរិស័យជីនេះវាគួរអត់អ្នកអ៊ីស្លាមមានជំនឿអញ្ចឹងតើគួរដែរឬទេអញ្ចឹងដូចដែលខ្ញុំបានលើកឡើងពីប្រមាណថ្ងៃមុនថាក្នុងគិតាបរិស័យជីនេះវាពោពេញទៅដោយទង្វើឈីរិក 100% គ្មានហ្សុនគ្មានឆាក់នៅក្នុងនឹងទេគឺទង្វើឈីរិកតែម្ដងប្រសាសុំទូអាពីរ៉ាស៊ូលុល្លាហ៍ sallallahu alaihi wasallam ចាត់ទុករ៉ាស៊ូលុល្លាហ៍ sallallahu alaihi wasallam ដូចជាម្ចាស់ដូចជាអល់ឡោះដោយនៅក្នុងការសឡាវ៉ាតចាប់ដើមសឡាវ៉ាតគឺអស្សឡាមុអាឡៃកាយ៉ាម៉ាហិズនូបស្លាមាតទៅចំពោះអ្នកឯងអអ្នកដែលជំរះដូសានេះគឺជាទង្វើឈីរិកដូអាទៅចំពោះនរណាក៏ដោយផ្សេងពីអល់ឡោះស៊ុបហានាវតាឡាគឺចាត់ទុកថាជាទង្វើឈីរិកហើយតើយើងនៅដូអាទៅចំពោះរ៉ាស៊ូលុល្លាហ៍ sallallahu alaihi wasallam ចឹងតើអ្នកអ៊ីស្លាមមានតោហ៊ីតនៅកន្លែងណាអស្សឡាមុអាឡៃកាយ៉ាម៉ាហិズនូបអ្នកណារណាម៉ាហិズនូបវឡាយាហ្វ្រូズនូបអ៊ីឡាឡោះអល់ឡោះឈីណាមង្ហាពូសកាន់ដូសាអឡាទូនេទីមង្ហាពូសដូសាយើងយកមកឲ្យរ៉ាស៊ូលុល្លាហ៍ sallallahu alaihi wasallam តើគួរដែរឬទេចម្លើយគឺ haram នេះគឺជាទង្វើ shirik រ៉ាស៊ូលុល្លាហ៍ sallallahu alaihi wasallam នៅក្នុង hadith ما شاء الله وشئت ក្រុមតាសាហាបាត ឲ្យយោបល់ឬក៏និយាយថាអ្វីដែលអល់ឡោះចង់នឹងអ្នកឯងចង់រ៉ាស៊ូលុល្លាហ៍ខឹងរ៉ាស៊ូលុល្លាហ៍ថា ajaltani lillahi niddan តើអ្នកឯងចង់យកខ្ញុំនេះសគូទូនឹងអល់ឡោះ سبحانه และ تعالى ឬរ៉ាស៊ូលុល្លាហ៍ខឹងរ៉ាស៊ូលុល្លាហ៍គណោមរ៉ាស៊ូលុល្លាហ៍ ਲੈ បលម៉ាឆាអល់ឡោះ وحده ការចង់គឺអល់ឡោះ سبحانه และ تعالى តែមួយគត់អញ្ចឹងនៅក្នុងគិតាបរិស័យជីដែលទូន
តោតោនឹងយកមកសូត្រនឹងវាពោពេញទៅដោយឈីរិកអស្សឡាមូអាឡៃកាហាយ៉ាកាហ្វានវមកស៊ីដគ្រោះថ្នាក់បងប្អូនអស្សឡាមូអាឡៃកាយ៉ាកាហ្វានវមកស៊ីដម៉ាម៉ាណាកាហ្វានវមកស៊ីដអ្នកដែលកំពុងសួតបុតសែងជីនឹងដើរប្រឡេកមើលអត្ថន័យដែរឬទេអេអល់ឡោះស៊ុបហានូវតាឡាយមនប៊ីណូយាយាអីគេកាហ្វានកាហ្វានបានន័យថាកន្លែងដែលយើងយ៉ាងនេះបរណៅកន្លែងដែលយើងអាគេលពីកងទីកែច្រកកោនទីកែប្រកុលកាហ្វានវមកស៊ីតតំប៉ាត់មកស៊ុតទីកែទូជួនអញ្ចឹងយើងទៅសុំរ៉ាសូលុលឡោះអញ្ចឹងឈីរិកអត់ទុនទុនហ៎យើងមករាល់មួយថ្ងៃមួយថ្ងៃប្រហែលសូត្រគុលហ៊ូវ៉ាឡាហ៊ូអាហាដអល់ឡោះសាមាដលំយលីដវលំយូលដវលំយគុលហ៊ូគូហ្វានអាហាដអល់ឡោះសាមាដអល់ឡោះជាកន្លែងដែលយើងបើកាន់តុងយើងមកសុទ្ធកាន់ឥឡូវយើងយកមកឲ្យរ៉ាសូលុលឡោះសាឡាឡោះអាឡៃសាឡាមយើងគិតមើលអ្នកដែលកំពុងសលវ៉ាត់អញ្ចឹងសំដៅឬទេអស្សឡាមូអាឡៃកាយ៉ាកាហ្វានវមកស៊ីដសាឡាមសច្រាសច្រាត្រាទៅលើអ្នកអញអោអ្នកដែលជាកន្លែងទីពឹងហ៎មួយងាយមួយងាយយើងនៅសុទ្ធអ៊ីយ៉ាកាណាប៊ូឌូវ៉ាអ៊ីយ៉ាកាណាស្តៃនយើងពឹងយើងសុំជំនួយយើងរំពឹងទៅចំពោះអល់ឡោះស៊ុបហានូវតាឡាស្រាប់តែសុខសុខយើងមកសុំជំនួយទៅចំពោះរ៉ាសូលុលឡោះសាឡាឡោះអាឡៃសាឡាអ៊ីដាស្តាអ៊ិនតហ្វស្តៃនប៊ីលឡាយើងមកសុំទៅចំពោះរ៉ាសូលុលឡោះសាឡាឡោះអាឡៃសាឡាហើយយើងនៅអីគេវឹកហាត់ដើម្បីសាឡាវ៉ាត់នេះសាឡាវ៉ាត់នេះទៅមើលទៅក្នុងមជ្ឈមណ្ឌលម៉ូលីតឆារីហ្នឹងមានដែរគីណូឡាពេះគីណូវកហាអស្សឡាមូអាឡៃកាយ៉ាជាលីលកូរូបសាឡាមសេចក្ដីត្រាទៅលើអ្នកឯងអ្នកដែលបំបត្តិរាល់ទង្វើដែរសុសាមូស៊ីបាអ៊ីខ្វានពោពេញទៅដោយឈរិកហើយយើងនៅសូទាំងវងទាំងវងلا إله إلا الله نبي نوح عليه السلام ونوحا إذ نادى من قبل فاستجبنا له ونجيناه وأهله من القرب العظيم الله سبحانه وتعالى نعر ضحطك نبي نوح ني مصم رسول الله صلى الله عليه وسلم يا جال القروب تاكورا رتي نا إسلام مؤمن جمنون جمع ថារ៉ាសូលុលឡោះ ṣa ឡឡោះ ʿa ṣ ឹមជាអ្នកបំបត្តិទុកកង្វល់របស់យើង لا إله إلا الله لا إله إلا الله قل الله ينجيكم منها ومن كل كرب ثم أنتم تشركون ថាចៅមូហាម៉ាត់អល់ឡោះជាអ្នកដែល ينجيكم من كل كرب យ៉ាងមិញឡាម៉ាត់កាន់ដែលការពារអ្នកឯងរាល់ទង្វើអល់កររាល់ទង្វើលំបាកទាំងឡាយណាអល់ឡោះ
អល់ឡោះប្រាប់នប៊ីមូហាំម៉ាត់ឲ្យប្រាប់បណ្ដាអ្នកដែលមានជំនឿឲ្យប្រាប់មនុស្សលោកថាអ្នកដែលអាចបំបត្តិរត់ទុកកង្វល់មូស៊ីបាបញ្ហាទាំងឡាយនោះគឺអល់ឡោះហើយអ្វីបានជាអ្នកកំពុងសូត្របរិសែងជីនេះទៅនេះទៅសុំទៅចំពោះរ៉ាស៊ូលឡោះឡាអ៊ីឡាហ៊ីលឡោះនេះមិនជារិកទេបើអានឹងអត់ជារិកទៅយកទៅរស់ជារិកណាទៀតបាទនេះជាទង្វើជារិកច្បាស់គ្មានអ្វីផ្សេងទេពីពី clear នេះទេយ៉ាយ៉ាលគ្រប់តិចយើងនឹងឃើញសុំរ៉ាស៊ូលឡោះឲ្យរំដោះពីទីរណកម្មអាសាមនៅរស់ឡាអ៊ីឡាហ៊ីលឡោះអញ្ចឹងយើងមកទៀតអល់ឡោះ سبحانه และ تعالى ប្រាប់យើងនៅក្នុងកូរ៉ានវណាជ័យណាហួអះឡាហ៊មីណលករប៊ីលអូវីមនៅពេលដែលណាប៊ីណូបានឡើងលើសំពៅអល់ឡោះប្រាប់ថាវណាជ័យណាហួអះឡាហ៊មីណលករប៊ីលអូវីមករអល់ឡោះជាអ្នកដែលឲ្យណាប៊ីណូនិងអ្នកដែលតាមណាប៊ីណូនឹងស្លាមាត់អំពីគេនីមូស៊ីបាដល់ធំនោះគឺអីគេគ្រោះធម្មជាតិដែលអល់ឡោះ سبحانه และ تعالى ដាក់មកចុះឡើយមានតារ៉ស៊ូលឡោះសម្ដេចបុរ៉ស៊ូលឡោះ sallallahu alaihi wasallam សួរថាតើមុននឹងយើងធ្វើនឹងយើងសូត្រអត់យើងមើលអត្ថន័យវាអត់ឬក៏ដោយសារតែភាសាអារ៉ាប់ហ្នឹងទៅឡើងគូនឹងវាស្ដាប់នឹងវាដាក់ទៅមកឆ្ងាញ់មកហើយនេះទៀតនេះអស្សឡាមុអាឡៃកាយ៉ាគុលលមារាមីខ្ញុំថាចង់ឲ្យទូនទូនមើលឃ្លៀនឹងតែមិនតាគួរ share screen អត់ណាអស្សឡាមុអាឡៃកាយ៉ាគុលលមារាមម៉ាណាមារាមប៊ូលូលមារាមគេតាប៊ូលូលមារាមណាអីមកសតិកេមារាមណាម៉ាណាញ៉ាហាជាtujuan kam hau mien atnai tha assalamu alayka salam sejahtera te le nai ya kull al maram aw ne dal ti kon lai da yeung som hajat tujuan maksud la ilaha illallah rasulullah ke chi kon lai ti rompeng robos yeung ru na na da bong rian tauhid ne ai រហូតដល់ទង្វើចឹងអ្នកអាយមិនឃើញថានេះជាទង្វើជ្រិកនោះយើងនៅសូត្រទាំងវងនៅក្នុងមស្ជីដដើម្បីលើកដំកើងនប៊ីនេះនៅដំកើងអីគេនប៊ីសល្លឡោះអាសឡាមហាមខត់ទង្វើចឹងហើយនេះអេអ៊ីយ៉ាគុំវលហ្គូលូចូលអ្នកអាយគុំជ្រុលនិយមទៅលើសាសនារបស់អ្នកអាយឥឡូវជក់ជ្រុលនិយមលើកដំកើងនប៊ីសល្លឡោះអាសឡាមហួសពីក្រុមព្រំដែនរបស់គាត់ហួសពីកម្រិតរបស់គាត់ឡាតតរូនីកម៉ាអត្រតិននសារអ៊ីសាប៊ីនម៉ារីយ៉ាមចូលអ្នកឯងគុំលើកដំកើងយើងខ្ពស់ពេកខ្ញុំជាមនុស្សធម្មតាហ្វកូលូអាប់ឌុលឡោះរ៉ាស៊ូលថាចុះយើងនេះគឺជាហំបាអល់ឡោះដែលរ៉ាស៊ូលឡាអ៊ីឡាហ៊ីលឡោះមងាយមងាយយើងជួនកាលសូត្រទូអាអ៊ីហ្វទីតាជួនកាលយើងសូត្រអល់កូរ៉ានគុលអ៊ីនណសលាទីវនុសុគីវមហ្យាយាវមម៉ាទីលិលឡាហិរ៉ាប់ិលអាឡាមីនឡាឈារីកាឡាសកសកយើងមកថាអ្នកដែលកន្លែងទីរំពឹងរបស់យើងប្រគល់ទាំងអស់
tempat memohon segala hajat maram nang mak pray thang cheng kullal maram konlang hajat ka chang mek robos yeung yeung teu prokul oi rasulullah sallallahu alaihi wasallam tha syirik du kon syirik syirik at ba at syirik tiet knong bipop lok ni at mien de du mo syirik thoe ma sarai thang cheng ba nang mai syirik នេះគឺជាសិរិកដ៏ច្បាស់លាស់គ្មានអ្វីផ្សេងទេពីនឹងទៀតទេនៅក្នុងឆាអេតឡាញណាអឺ السلام عليك يا زخر العصا يا زخر العصا السلام عليك នេះ clear in my major يا كل المرام السلام عليك يا ذا المعجزات يا السلام عليك يا ذا البينات نغت ايتي السلام عليك يا هادي الهدى نغت ايتي يعني السلام عليك يا زخر العصا تاعت النايني تاعت يا مي تون تون بانقونا ينكد مو السلام عليك يا زخر العصا باني تاعت سلام سجهتا تلوني آن او نعنال بمبت អបំបត្តិសុខរលោសយ៉ាងនេះគឺជាកន្លែងរំពឹងអ្នកដែលធ្វើម៉ាសៀតបង្ហាពុសដូសាសុខរលោសណានណាបំបត្តិដូសាអ្នកដែលធ្វើបាបកម្មសុំរ៉ាសូលឡោះថារ៉ាសូលឡោះគឺជាអ្នកដែលបំបត្តិដូសាដូចខាងលើមិនយ៉ាម៉ាហ៊ីសូនូអឡឡាយ៉ាយ៉ាសុខរលោសបំបត្តិpenghapus dosa para pembuat maksiat la ilaha illallah rasulullah jumrun ayyan doa berkelimi Allahumma anta rabbi la ilaha illa anta khalaqtani wa ana abduka wa ana ala ahdika wa wa'dika ma istata'tu a'udhu bika min sharri ma sana'tu abu'u laka bi ni'matika alayya wa abu'u bi dhanbi faghfir li fa innahu la yaghfiru dhunuba illa anta នៅក្នុងអាយាកូរអានយើងនៅអាយាកូរស៊ីអានគុលលិលឆាហ្វាតូជាមីអាដែលក្នុងសូរ៉ាឡៃនសូរ៉ាផ្សេងសូរ៉ាអ៊ូម៉ារក្នុងសូរ៉ាសូរ៉ាអាយាកូរស៊ីយើងនៅសូរ៉ាមិនដលីយ៉ាហ្វាអ៊ិនដូអ៊ីឡាប៊ីអ៊ីស្នីឆាហ្វាតរ៉ាសូលឡោះសូលឡោះអាលៃសឡាមយើងចង់ឆាហ្វាតរ៉ាសូលឡោះយើងសូមអល់ឡោះមិនមែនសូមរ៉ាសូលឡោះទេយ៉ាអល់ឡោះផ្ដល់ syafa'ah រ៉ាសូលឡោះឲ្យខ្ញុំផងមិនមែនយ៉ារ៉ាសូលឡោះផ្ដល់ syafa'ah នេះឯងឲ្យខ្ញុំផងរ៉ាសូលឡោះអត់មានលទ្ធភាពទេលើកលែងតែអល់ឡោះ izin វិញ្ញាណអាចច្បាស់ទន្ទួតទៀងទៀងយ៉ាងមូលាតលាលោដូចជួយពួកអាហ្គាមាហ៎យើងសុំអល់ឡោះ syafa'ah រ៉ាសូលឡោះយើងមិនមែនសុំរ៉ាសូលឡោះទេكل لله الشفاعة جميعا شفاعة أهلك الله سبحانه وتعالى تنقل كان وي بانجي مصم تجبو رسول الله ني لا إله إلا الله نكنا حديث رسول الله صلى الله عليه وسلم أبو هريرة رضي الله عنه بانسوء رسول الله صلى الله عليه وسلم من أسعد الناس بشفاعتك يا رسول الله
قال من قال لا إله إلا خالصا من قلبه. أبو هريرة سوتا يا رسول الله تعالى أن دال إلى سأصم نن تطول شفاعة ربنا آي تنغو روح عبادة عملا وسيلة من مين تصم نبي تي nabi men acuin ana ban lai leuk len Allah izin injeng minta tu som tu jumpa Allah ya Allah chol yula chol ruap khnyom knong chomnom neak da tutu syafaat Rasulullah cha phang cha men main tu som Rasulullah te ha had away ban chi yeung tu som Rasulullah ni ya ya kullal maram ya zukhral ausah la ilaha ចឹងយើងមើលតទៅទៀតយ៉ានៅក្នុងសាឡាវ៉ាត់តទៅទៀតនៅនេះថាយ៉ារ៉ាស៊ូលុលឡោះយ៉ាខ ير កុលលិលអានបីយ៉ាណាជីណាមីនហាវីយ៉ានេះកាន់តែច្បាស់ណាជីណាមីនហាវីយ៉ាយ៉ាហ្សាគីយ៉ាលម៉ាន់ស៊ីប៊ីឡាអ៊ីឡាហ៊ីឡឡោះនៅក្នុងទំព័រទីម៉ានីសព្វពីពួកទីបំបីខ្ញុំចាប់រកគេតាមអសាលសិនខ្លាចគេថាខ្ញុំកុហកតែខ្ញុំថតរួចជាស្រេចអាចនឹងមើលក្នុងមួយជំនួសរីសបានណាយានូរុសសបាយាហៃអលហ្វឡាយោដអលបសាអ៊ីរយាបាហ្រដខាអ៊ីរអូបូជារ៉ាសូលឡោះលើកដំកើងខ្ពស់ពីព្រំដែនយោឆលជាមីនមិសលមងាយយើងបានអានថាមានសញ្ញាពួកឈីអះយាយាដលហ៊ូសែនអញ្ចឹងនៅក្នុងទំព័រទីប្រហែលនេះទំព័រទី8យារ៉ាស៊ូលុលឡោះយាខ ير កុលលិលអានបីយ៉ាណាជីណាមីនហាបីយ៉ាឡាអ៊ីឡាហ៊ីអ៊ីឡឡោះអោរ៉ាស៊ូលុលឡោះអោអ្នកដែលអស្ចារ្យជាងគេក្នុងបណ្ដាទាំងអស់បណ្ដានបីបណ្ដាជាការីអ្នកឯងគឺជាអ្នកដែលខៃរអខ្យារអ្នកដែលអស្ចារ្យជាងគេណាជីណាមិនហាវីយ៉ាចូលជួយរំដោះពួកខ្ញុំអំពីនរកហាវីយ៉ាផងយ៉ាហ្សាគីយ៉ាលម៉ាន់ស៊ីបអោអ្នកដែលមានបុណ្យស័ក្តិដ៏ខ្ពង់ខ្ពស់ដ៏មានតម្លៃសុំរ៉ាស៊ូលុលឡោះសល្លឡាហ៍អាឡៃហ៊ីសាឡាមដើម្បីឲ្យរ៉ាស៊ូលុលឡោះជួយរំដោះពីអាហ្សាបនរកហាវីយ៉ាឡាអ៊ីឡាហ៍អ៊ីឡាឡោះហើយដើម្បីបានជាទៅរួចហើយដើម្បីបានជាទៅរួចអ្នកដែលកំពុងទៅសល្លវ៉ា Happy Birthday to you កាត់នំកាច់ឲ្យរ៉ាស៊ូលុលឡោះហ្នឹងអានអត់នេះគេតែបរិសាញ់ជីនេះឬក៏អានអន្តអត់ដឹងអត្តន័យហ៎យើងគូពិចារណាមើលសុំរ៉ាស៊ូលុលឡោះសល្លឡាហ៍អាឡៃហ៊ីសាឡាមអរំដោះពីណាជីណាណាជីណាមិនហាវីយ៉ាសឡាមាត់កាន់កំមីដែលអពីណារ៉ាអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានមានបន្ទូលនៅក្នុងអល់កុរអានសុំមនុណជីរូស៊ូលាណាវលឌីណាអាមនូ
كذلك حقا علينا ننجي المؤمنين فاستجبنا له ونجيناه من الغم كذلك ننجي المؤمنين ها كرام يوم يعني الله سبحانه وتعالى جنيا سلامك أو سلامك أي رسول كابير سلامك بلا رسول نائمان وكذلك ننجي المؤمنين فاستجبنا له فنجيناه من الغم كذلك ننجي المؤمنين نجينا بي نجينا نتبع تجبو رسول الله صلى الله عليه وسلم aku ot meket bentik mo nak dak acu yeung pi tirunakam azab ke yeung som tu yeung rasulullah rasulullah nak au yeung doa rabbana aatina fid dunya hasanah wa qina azaban nar ha yeung nasut wirid krabi sunyang allahumma ajirna minan nar ampano Allahumma saqsaq tajum tasam Rasulullah La ilaha illallah Tak tu Kaget tu nak lain na Bantai mana cukup-cukup Aku kaya yang kemin Oke. Penek bak mer de ko acah atenai. Pie ni men man je majas ite ke cebah loh. Som te jumpo Rasulullah sallallahu alaihi wasallam. Ya. Ki yang merta tu tiet. Oh cerana musliman yang ban rian ka masal pi pemangai mon yang ban an hai apai chumnue te to nang ការប្រសូតការចាប់ដើមកកកើតមួយចាំមួយចាំប៉ុន្តែពេលនេះយើងអានទង្វើឈីរិកពាក្យពាក្យដែលឈីរិកដែលមាននៅក្នុងគីតាប្រសែងយីដែលតាគេយកទៅ Happy Birthday ហ្នឹងកាត់នំកេកគ្រឿងកាត់នំកេកនៅក្នុងទំព័រទីអត់ទីម៉ាណេ35 38ទំព័រទី38ទំព័រខ្លាំងតើចេតកម្មវាខុសគ្នាប៉ុន្តែនៅទំព័រទី38នេះបានសរសេរអញ្ចឹងអាចសូត្រឲ្យមើលយ៉ាអល់ឡោះយ៉ាអល់ឡោះនេះយ៉ានប៊ីធ្វើជាម្ចាស់ហ្មងនេះយមយើងសូនមកអតតលរសូលគីតាមនអន្តលលមោឡាឆាគូរអាប់ឌុកលមិស្គីនយារជូហ្វតលកលជាមលហ្វីរ៉ាហ្វីកកតអះសានទុゾនីយ៉ាបាឈីរយ៉ានាវីរមិនសលងាយដូចខ្ញុំបានអានអានេះដែរខ្ញុំរកនៅកន្លែងទីតាមនេះដូចនៅកន្លែងនេះហើយយើងអានកន្លែងនេះក៏អាចខាត់ពេលيا بشير يا نذير فأغثني وأجرني يا مجير من السعير أستغفر الله أستغفر الله يا غثائي يا ملاذي في مهمات الأمور
ចប់ដល់យកនៅពីគឺជាព្រះនេះការស្រឡាញ់នៅពីស្រឡាញ់បែបហ្នឹងស្រឡាញ់ចឹងហ្នឹងអាហ្នឹងគេស្រឡាញ់និយាយធ្វើឲ្យអាគីដានៃអ៊ីស្លាមដែលមិនដឹងខូចអស់នៅសមរស្លឡោះស្លឡោះអ៊ីស្លាមអន្តលិរស៊ូលគីតាមអន្តលិលម៉ូឡាឆាគូរអ្នកអានគឺជាអ្នកដែលបញ្ចប់រាល់បណ្ដារ៉ាស៊ូលបណ្ដារ៉ាស៊ូលនឹងចប់នេះនប៊ីមូហាំម៉ាត់ជាអខៀរនប៊ីអខៀរសម្ាន់អន្តលិលម៉ូឡាឆាគូរអង្កោអ្នកឯងគឺជាលីមប៉ាហាន់គឺ شكران អល់ឡោះស៊ុបហានូវតាអល់ឡោះស៊ុបហានូវតាឡាបានដាក់នប៊ីមូហាំម៉ាត់មកអនុក្រឹតអរសលណាការហមតលិលអាឡាមីនគឺមហាអស្ចារ្យណាស់គួរតែយើងឈឺគូរទៅចំពោះអល់ឡោះស៊ុបហានូវតាឡាទៅលើនិមិត្តនេះខាងបូជាអញ្ចឹងហើយទៅមើលមើលអាប់ឌូកលមិស្គីនយារជូផតលកលចាំមលហ្វីរខ្ញុំនេះខ្ញុំនេះពួកវាហ្នឹងហើយពួកអសលវាហ្នឹងហើយគេថាពួកខ្ញុំនេះមិស្គីណាអមរណ្ដាអេពួកយើងសង្ឃឹមទៅលើហ្វាឌីឡាតមូយារ៉ាស៊ូលឡោះហ្វាឌីឡាតមូអលចាំមលហ្វីរហ្វាឌីឡាតដ៏ច្រើនរបស់អ្នកឯងពួកយើងគឺសង្ឃឹមថានឹងបានចំណាយពីអ្នកឯងដែរហ្វីកាកតអះសាន់ទូហ្សុននីយ៉ាបាឈីរូយ៉ានាហ្ស៊ីរឡាអ៊ីឡាអ៊ីឡាខ្ញុំបានអះសាន់ទូហ្សុននីបើបៃបៃសង្កាបៃសង្កានឹងខ្ញុំបានអីយល់គេស្នឹងសៀមនៅប៉ហើវហើរ៉ាស៊ូលឡោះយ៉ាបាឈីរយ៉ាណាហ្ស៊ីរអោអ្នកដាល់ផ្ដល់អីគេបាឈីរដំណឹងល្អនិងដំណឹងអាក្រក់ហ្វាអាហ្គីសនីនេះកន្លែងនេះហ្វាអាហ្គីសនីវ៉ាអាជីរនីជួយអ្នកឯងជួយខ្ញុំផងរំដោះខ្ញុំផងយ៉ាមូជីរមីនសាអ៊ីរអោអ្នកដែលរំដោះពីទីរណកម្មនរក់សាអ៊ីរيا غثان يا غثاء يا غياثي يا ملاذي في مهمات الامور في مهمات الامور او អ្នកដែលជួយជួយខ្ញុំឲ្យអ្នកឲ្យអ្នកដែលការពារខ្ញុំរាល់ទង្វើដែលមាន في مهمات الامور ទង្វើដ៏សំខាន់អ្នកឯងគឺជាអ្នកដែលជួយអ្នកឯងគឺជាអ្នកដែលការពារឡាអ៊ីឡាចឹងអ្នកកំពុងសូត្របរិសញ្ញានេះសូត្រពីណាទៅដល់ណានេះបើសូត្រត្រូវអានឹងចប់ហើយចប់ហើយឡាអ៊ីឡាអ៊ីឡាឡោះឡាអ៊ីឡាអ៊ីឡាបើសិនយើងក្រឡេកមើលក្នុងអល់កុរអាននឹងវាផ្ទុយទាំងអស់អស្សាបុរឡោះតែកើតណាទៅលិចទៅកើតទៅរួចទួនទួនទួននឹងសុំមើលផងគឺតាមនឹងមុននឹងអានមុននឹងសូត្រហ្នឹងឡាអ៊ីឡាអ៊ីឡាឡោះមរហាបានមរហាបានចឹងសង្ឃឹមថាទួនទួន
មើលផងណាគីតាបរិសាញ់ជីមជ្ឈមួសារីហ្វនេះម៉ូលីដសារ្វុលអានាមនេះមករបស់សាញ់ជីយើងមើលតទៅទៀតមានអីដ៏អស្ចារ្យទៀតតតងហ្នឹងការលើកតម្កើងរបស់ពួកគេទៅលើនប៊ីសាឡឡោះអាឡៃហ៊ីសាឡាមទំព័រទី59ម៉ានិយានីធឺណាប៊ីជាជាម្ចាស់មកយ៉ាឡាយ៉ាអល់ឡោះម៉ាយ៉ាហ្គីសាអល់ឡោះម៉ាយ៉ាហ្គីយ៉ាសលមូស្តាហ្គីសីននេះដូអានប៊ីដូអានប៊ីសំដៅចំពោះអល់ឡោះស៊ុបហានាវ៉ាតាអាឡាកុំតាពូកេតសំដៅចំពោះនប៊ីស្តេហ្វរុលឡោះអល់ឡោះអល់ឡោះបានមានបន្ទូលនៅក្នុងអល់កុរអានគូលីដូអល់ឡោះអ៊ុដអរ rahman អាយាមាតដៅហ្វលហុលអស្មាអ៊ុលហុស្នាអល់ឡោះអាយងដូអាទៅចំពោះអល់ឡោះអាيا الله يا رحمن يا رحيم نيا يا يا ني ទៅឲ្យនប៊ីបាត់ហើយបំបាត់ហើយការពារហើយជួយសម្បញ្ញាអល់ឡោះហាមយើងវ៉ាឡាតដៅម៉ាអល់ឡោះអ៊ីឡាហានអាខរឡាអ៊ីឡាហអ៊ីឡាហូហាមយើងមិនឲ្យដូអាទៅចំពោះនរណាផ្សេងក្រៅពីអល់ឡោះនរណាក៏ដោយមើលមើលទៀតមានអត់ទៀតនេះអូច្រើនណាស់យ៉ាអល់ឡោះដល់ស្អីទេហើយអាពុតអាជំនឿនូរមូហាំម៉ាត់ហ្នឹងយើងនឹងបកស្រាយជាលក្ខណៈ detail អ៊ីនសាអល់ឡោះដោយត្រព្រីនជីគឺជាជំនឿឈីអាមរតបន្ទុកមាននៅក្នុងកិតាបរិសញ្ញជីអ្នកណាដែលជឿអញ្ចឹងអញ្ចឹងគឺជាអ្នកដែលមិនចូលសាលានេះគឺចូលសាលាក៏មិនតែកាប់មុខមិនចង់រកធាតុពិតនៅក្នុងទំព័រទីប្រមាណ39ណា39អត់មែនទេទំព័រទី61ទំព័រទី61ទន្ទួនយ៉ាងមូលីមើលមើលយ៉ាឡោះអាឡាយ៉ានប៊ីអ៊ីលហ៊ូដាអឡាយ៉ានប៊ីអ៊ីលហ៊ូដាអោនប៊ីដាលដល់ហ៊ីដាយ៉ាបទុញ្ញុចំអល់បង្ហាញអសានប៊ីមូហាំម៉ាត់បើសិនជាយើងតាមគាត់គឺយើងនឹងទទួលភាពចំអល់បង្ហាញដល់ទឹកអើនៅក្នុងសូរ៉ាអ៊ីកេសសូរ៉ាវ៉ៃនកាឡាតេឌីអ៊ីឡាសិរ៉ាតមូស្តាគីមសិរ៉ាតឡាហ៊ីលឡីលហ៊ូម៉ាហ្វីសសមាវ៉ាតវ៉ាម៉ាហ្វីលអរអឡាអ៊ីឡាឡោះតស៊ីរុលអ៊ូមូរهداية البيان والإرشاء لأن هذا تام رسول الله صلى الله عليه وسلم كنت تطول بلغ دو كبنتا رسول الله من أي قدال هداية توفيق تلوننا بعنتي إنك لا تهدي من أحببت ولكن الله يهدي من يشاء نجونا كنون شعيرني البرزنجي بتا ألا يا نبي الهدى أو نبي دال جمعال بحاين بلغ دو بت أغيث من بذكرك يا سح تيغو جو نه អញជួយចោះ
អ្នកដែលសឡវ៉ាតអ្នកដែលរំលឹកជីគ្រីកាអ្នកដែលជីគីតទៅចំពោះអ្នកឯងអ្នកឯងអ្នកដែលសឡាតទៅចំពោះអ្នកឯងហ្នឹងអាអាយវិសជួយចោះអ្នកនោះអូអាឡាយារ៉ូស៊ូលអល់ការីមអាឡៃកាសឡាតុនតសិះមាញ់ជីគីរសម្បត់ណាម៉ាមូស្ការានអ្នកដែលសឡវ៉ាទៅចំពោះអ្នកឯងក៏ជួយវាទៅជួយវាផងហើយវាអ៊ីស្ទីវ៉ាសានមិនអាចទៅចំពោះផ្សេងពីរ៉ាសូលអាផ្សេងពីអល់ឡោះស៊ុបហានវតាឡាបានទេមិនទុនទេទេហើយដើម្បីបានជាយើងមិនគិតមើលពិចារណាមើលនៅក្នុងកូរអានអល់ឡោះស៊ុបហានវតាឡាបានមិនទុនទូលអ៊ីតស្តាវីសូនរ៉ាប់បាគុំរ៉ាប់បាគុំមិនបានអាគីសយ៉ារ៉ាសូលអល់ឡោះទេយ៉ារ៉ាសូលអល់ហ៊ូដាيا الكريم يا رسول الكريم يا نبي الهدى مانتي كو سمت جمكوه الله سبحانه وتعالى رسول الله نبينا جمبان سمكريم إذ تستغيثون ربكم فاستجاب لكم أني ممدكم أني ممدكم بألف من الملائكة مردفين.ជូនឯងអីគេអ៊ីងឡាជូនឯងដឹងចោះថានៅពេលដែលឯងអ៊ីស្តាគីសុសុំជំនួយទៅចំពោះអល់ឡោះស៊ុបហានាវតាអាឡាក៏ក្រោយមកអល់ឡោះស៊ុបហានាវតាអាឡាក៏ទទួលយកដោយបញ្ជូនមឡាអ៊ីកា1000មឡាអ៊ីកាមកបន្ទូរទូរនេះហើយដើម្បីបានជាយើងសុំជំនួយទៅចំពោះរ៉ាសូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំអានេះហើយខ្លះខ្លះអំពីពាក្យដែលតាក់ទងនឹងឈីរិកពាក្យដែលតាក់ទងនឹងឈីរិកផ្លែទៅជាឈីរិកដែលមាននៅក្នុងកតបរសិញ្ជីអញ្ចឹងខ្ញុំសូមអំពាវនាវទៅចំពោះបងបងបងប្អូនទាំងអស់គ្នាដែលកំពុងតតកាតយុលកូតអីគេតឡាទីតអីគេត្រៀមដើម្បីទទួល12រ៉ាប៊ីអុលអាវ៉ាល់នេះយើងគួរតែពិចារណាមើលតើពាក្យដែលយើងកំពុងសល្វាក់នេះវាស័ក្តិសមអត់ណាបើជ្រុលធ្វើម៉ៅលិតអញ្ចឹងហើយហ្នឹងធ្វើឲ្យវាតំណងតិចទៅណាអាហ្នឹងបូជាហួសព្រំដែនបូជារ៉ាសូលុលឡោះសល្លឡោះអាឡៃសាឡាមនៅមានជាច្រើនទៀតនៅដូចជានៅក្នុងកស៊ីដាអល់ប៊ូរដាកស៊ីដាមួយចំចំនោះគឺមានឡាអ៊ីឡាហ៊ីឡឡោះពាក្យដែលមិនគួរណាអីគេយើងអាចលេងជាចំអូនភាសាសុំរ៉ាសូលឡោះថារ៉ាសូលឡោះជាអ្នកដឹងរល់អត់កំបាំងដែលមាននៅក្នុងលោហិលម៉ាហ្វូសលាអ៊ីឡាហ៊ីឡឡោះមើលមកកន្លែងណាដែលសំខាន់នេះវ៉ាស្តាវអ
macam-macam lah salawat ni. Muhammadun Sayyidul Qaunaini, oh Amin Mutin. Okay, okay, salawat anta nurun fawqa nur nak lain lah ni. Macam lah, buat perai ke bandar insyaAllah. Tapi anta nurun fawqa nurin yang samad yang yata'a Rasulullah sallallahu alaihi wasallam. Sam Rasulullah an anta nurun fawqa nurin yang nang rian wa akra insyaallah. Yang nurapi pi syirik ni. Ni kerja ni. Kerja hai. مرأي حق موي مرأي حق موي دع مدعته النصارى في نبيهم واحكم بما شئت مدحا فيه واحتكم وانسب إلى ذاته ما شئت من شرف وانسب إلى قدره ما شئت من عظم فإن فضل رسول الله ليس له حد فيعرب عنه ناتك بفم لو ناسبت قدره آياته عظما أهي اسمه حين يدعى دارس الرمي رخو دال كلاين ماني كلاين ما لا إله إلا الله تلناني ចងក្រោយវាថានៅពីដឹងរស់អត់កំបាំងដែលមាននៅក្នុងលោហិតមកច្រើនណាស់បោះច្រើនចឹងខ្ញុំគ្រាន់តែចង់សង្ខេបកន្លែងមិនអើដាក់មដាក់ហ៊ុនណសារ៉ាហ្វីនប៊ីវ៉ាហ្គុំប៊ីម៉ាឈីតមដហាន់ហ្វីវ៉ាតាគីពួកណសរ៉ានីបូជារ៉ាស៊ូលឡោះបូជានប៊ីអ៊ីសាថាជាកូនរបស់អល់ឡោះសុបហានាហ៊ូវ៉តាអាពួកណាស្រ៉ានីយេស៊ូគ្រីស្ទៀនអញ្ចឹងម្នាក់ដែលសរសេរកូស៊ីដាអល់ប៊ូរដានេះមកពីជនជាតិស៊ូដានវាថាឲ្យពួកណាស្រ៉ានីថាអីថាចោះទៅចំពោះនប៊ីនេះឯងហើយសម្រាប់អ្នកឯងវិញថាទៅថាលែកទៅលែកនោះដកគិតណាប៉ានប៊ីមូហាំម៉ាត់ស៊ុលឡាឡោះសាឡាមគ្រាន់តែកំថាអល់ឡោះមាន3ក៏បានហើយដរាបណានៅថានប៊ីជានប៊ីមិនមែនជាកូនរបស់អល់ឡោះមិនមែនជារូហ៍របស់អល់ឡោះម៉ាសរៃវ៉ាហ្គុំប៊ីម៉ាឈីតមដហាន់ហ្វីវ៉ាហ្តាគីមចង់បូជាចង់លើកដំកើងតាមជើងនេះគឺជាទង្វើឈីរិកوانصب الى ذاته ما شئت من شرف وانصب الى قدره ما شئت من عظم بوچي តាមចិត្តកំក្រតចាំតែមួយទេកំថាដូចពួកនស្រនីថានពីគឺជាកូនរបស់អល់ឡោះផ្សេងពីនឹងដាក់មកសរៃឡាអ៊ីឡាឡោះខ្ញុំមកនឹងចង់មើលមួយទៀតមុននឹងយើងបញ្ចប់នេះបន្តិចនឹងនៅកន្លែងណាផ្លេចគូអឺបាទណាអញ្ចឹងយើងបញ្ចប់ក្រុមពេលនេះអ៊ីនសាឡោះយើងនឹងតមួយវគ្គទៀតតកតងនឹងអបិយជំនឿដែលមាននៅក្នុងគិតៈប្រសិញ្ជី
គឺតកតនឹងពលវិថារបស់រស្លោះកើតមកពីពន្លឺស្លោះគឺជាពន្លឺហើយអ្នកដែលបដិជីវិតដល់លោកកៃទាំងអស់នេះគឺជារស្លោះលោឡាកាម៉ាខលកម៉ាខូលីកតម៉ាខលកតឌុនយ៉ាតោម៉ាខូលីកតឌុនយ៉ាហើយនឹងផ្សេងផ្សេងទៀតស្លោះសង្ឃឹមថាមានមផាតហើយចំពោះអ្នកដែលបូជារ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីសឡាមនឹងគួរពិចារណាអាយាកុរអានណាគួរពិចារណាអាយាកុរអានរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីសឡាមអល់ឡោះអោយរ៉ាស៊ូលឡោះនិយាយទៅកាន់បណ្ដាមនុស្សលោកគុលអិនណាមាអានាបាឈរុមមីស្លុគុំយូហាអ៊ីលៃអានាមាអ៊ីឡាហ៊គុំអ៊ីឡាហ៊វ៉ាហ៊ីដស្រកាហ្វីរូហ្មាន់កានយារជូលីកោរ៉ាប់ប៊ីហ្វលយ៉ាមលអាមលសាលីហាវ៉ាឡាយូស្រិកប៊ីអ៊ីបាដាតរ៉ាប់ប៊ីអាហាដាណាកិរ៉ាហ្វីសយ៉ាគិនណាហ៊ីتفيد العموم يا شيخ ها جون និយាយទៅកាន់មនុស្សលោកថាយើងនេះមហាម៉ានេះគឺជាមនុស្សធម្មតាដូចអ្នកឯងកុំមកបោជាយើងមកសុំឲ្យយើងជួយពីនរកដាក់សូលង្កាកុំយូហាអ៊ីលៃយ៉ាអនម៉ាអ៊ីឡាហ៊គុមអ៊ីឡាហ៊វ៉ាហ៊ីក្រាន់តែយើងនេះបានវ៉ាហីប៊ីអល់ឡោះហើយវ៉ាហីអល់ឡោះនឹងប្រាប់យើងថាម្ចាស់របស់នរឯងគឺម្ចាស់តែមួយទេអញ្ចឹងសម្រាប់អ្នកណាដែលសង្ឃឹមថាជួបអល់ឡោះសុផានវតាឡាដោយជោគជ័យនៅថ្ងៃគៀម៉ាត់ហ្វលយ៉ាមលអាមលសាលីហាជួយធ្វើអ៊ីបាដាដោយសាលេះអាមលសាលេះនៅកន្លែងនេះគឺអាមលតាមសុណាហ៍រ៉ាស៊ូលឡោះសល្លឡោះអាលសាឡាមមិនតាមការគិតតាមគំនិតខ្លួនឯងولا يشرك بعبادة ربه أحدا هاي أنا أنه من تقول تمو شرك تجم بوه نعم نعم لاي نيك كتير بندام الله سبحانه وتعالى نكنا القرآن جنن سنكم تا من منفعة جم بوه نعم لأولي الألباب لكوم يأكلون لكوم يتذكرون نعم من منفعة كبرتا لمن كان له لمن ليس له قلب لمن ليس له سمع គឺអត់មានមផាទេអល់ឡោះប្រាប់យើងហើយអិននវិザលិកលិក្រលីមនកានលហូកលប៊ុនអូអលកសម្វហូឈីឌីអ្នកដែលទទួលហ្វៃដាហ្នឹងគឺអ្នកដែលយកចិត្តហ្នឹងគិតពិចារណាគេនិយាយហ្នឹងមែនឬក៏មិនមែនហើយអ្វីដែលគេនៅបកស្រាយនោះវាមានពិតអត់នៅក្នុងគេតាមប្រសាជាហ្នឹងដោយសារអល់កុរអានដែលយើងកំពុងបកស្រាយនេះគឺជាពាក្យសម្ដីរបស់អល់ឡោះហើយអល់ឡោះប្រាប់ហើយថាពាក្យសម្ដីរបស់អល់ឡោះនេះគឺដល់ហ៊ីដាយ៉ាតែចំពោះអ្នកដែលអ៊ីម៉ានតក្វាទេដាលិកលគីតាបលរ៉ៃបាហ្វីហ៊ូដលលិលមុតតកីនសម្រាប់អ្នកដែលគ្មានកតក្វានៅក្នុងចិត្តកុរអាននេះគឺមិនអាចដល់ហ៊ីដាយ៉ាបានទេអិនណាហាហ្គាលកុរអានយ៉ាឌីលលាទីហ៊ីអក្វាមអស្សឡាមុអាឡៃគុមវរ៉ាហ្មាតុលឡោហ៊ីវបរកាតុ